សួរបងប្អូននៅក្នុងបណ្ដាញ Facebook និង TikTok ថ្ងៃនេះគ្រប់ត្រូលមែនតើថ្ងៃនេះខ្ញុំបង្ហាញប្លែកតិចនៅលើបង្ហាញ mechanic ហើយនឹងតម្រង់ប្រអប់លេខយើងដូរនៅលើរថយន្ត Mazda CX-5 AWD Mazda CX-5 AWD នេះរត់ជិត80000គីឡូខ្វះប្រហែលជា4 50000គីឡូអញ្ចឹងគាត់ក៏មកបដូរដោយសារតែគាត់មានបញ្ហាឡានគាត់រៀងងាងគាត់ដែរដូរទេអញ្ចឹងគេដូររៀងរាល់40000ទៅ50000តែគាត់អត់បានដូរអា40000 50000ទេគាត់ដូរគាត់គាត់មិនដែរដូរហើយអញ្ចឹងវាឃើញខ្មៅបងប្អូននេះឃើញខ្មៅអញ្ចឹងនេះខ្ញុំបង្ហាញតិចគឺ mechanic របស់ Mazda CX-5 ហើយសម្រាប់ BT 50អីក៏យើងមានបដូររាល់តដងដែរបងប្អូនណាដែលប្រើប្រាស់រថយន្ត Mazda CX-5 សូមអញ្ជើញយកមកការ៉ា KK Lube Express នេះគឺជាតម្រងនេះគឺជាតម្រងប្រអប់លេខរបស់ Mazda CX-5 ដែលដែលដូរឯងមើលមើលត្រឡប់ខាងទៀតអូនត្រឡប់មកខាងទៀតនេះបងប្អូននេះនេះវាវាកកខ្លាំងនេះបងប្អូនមើលនេះខ្ញុំស្រូមឲ្យមើលកំណកខ្លាំងមែនទែនកៀងកៀងតម្រងហ្នឹងឯងបងប្អូនណាហើយនេះខ្ញុំបង្ហាញតិចថ្មីបើយើងទៅ unboxing មក unboxing មកនេះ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 បងប្អូនឃើញនេះនេះឃើញទេឃើញវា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 กระดาษกระดาษវាกระดาษវានៅថ្មីអញ្ចឹងអញ្ចឹងហើយអឺសួរថាវាបូមរបៀបម៉េចវាបូមពីកាតែទៅឡើងទៅតាមនេះនេះតាមតាមមុននេះអបលេខវាវាធ្វើប្រព័ន្ធមកដូចគ្នាវាប្រើស្បែកខ្លាច់ដូចគ្នាផ្លែលពៅណាហើយនោះគឺពីឲ្យទេដូចគ្នាពីឲ្យទេពីឲ្យទេនេះអនទេតម្រងស្បលេខបោះនេះពីឲ្យទេបងប្អូនអញ្ចឹងនេះក៏ចាស់ដែរគឺវាកៀងនៅនឹងហើយណាបងប្អូនណា OK មកប្រេងខ្មៅខ្លាំងខ្មៅខ្លាំងហើយតែយើងទុកតិចទៀតធ្វើឲ្យខូចស្បែកអស់ណាបងប្អូនណាគឺអត់នេះពីឲ្យទេហើយអា CX5 ណាបងប្អូនណា CX5 AWD គេហៅថា AWD នេះ AWD អញ្ចឹងបងប្អូនជើញយកមកយើងដូរទាំងនេះថា CX5 ដូរ full service មានប៉ុងមានអីមកកាផ្លេណាបងប្អូនជើញយកមក KK Lube Express ផ្ដល់ទំនុកចិត្តគុណភាពទៅលើផ្ដល់សេវាកម្ម full service គេហៅ oil maintenance service គ្រប់ប្រភេទណាបងប្អូនណាអញ្ចឹងបងប្អូនមានចម្ងល់អាច comment សួរបាននៅក្នុងហ្នឹងតាក់ទងទៅនឹងការ KK Lube Express ហើយយើងប្រើប្រភេទប្រេងប្រអប់លេខសុទ្ធតែ fully synthetic ប្រេងម៉ាស៊ីន10000គីឡូ fully synthetic មាន additive មកកញ្ចប់នៅនឹងមកកាផ្លេអញ្ចឹងបងប្អូននេះកុំភ្លេចនេះឥឡូវឃើញដូរបើយើងហូរមកនេះប្រេងប៉ុងណាបងប្អូនណាប៉ុងមុខប៉ុងមុខយើងបដូរទាំងអស់ពី AWD គឺ four wheel drive ហើយបងប្អូនណាអាហ្នឹងគឺថាយើងដូចគ្នាអញ្ចឹងបងប្អូនជើញយកមកការ៉ា KK មានប៉ុងមុខប៉ុងក្រោយអញ្ចឹងទៅសូមអរគុណច្រើន។